線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明有開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源中間。可分析去拆解，怎解釋理性共情之間？លើខ្នងដៃស្ដាំរបស់អ្នកស្លាប់គឺមានស្នាមកោង កណាត់លើខ្លួនដូចគ្មានកណាត់ស្បែកពណ៌ខ្មៅទេ មុននេះខ្ញុំឃើញនាឡិកាដែលគេពាក់មានកណាត់ស្បែកពណ៌ខ្មៅនៅជាប់ ដូចគ្នានឹងកណាត់ស្បែកពណ៌ខ្មៅដែលជាប់លើមែកឈើក្នុងសួនផ្ទះតកោឈៀន កណាត់ស្បែកពណ៌ខ្មៅនេះមកពីកន្សែងរំកអ្នកស្រី គិតថាខ្ញុំសម្លាប់មនុស្សហ៎ ប្រធានពូរកឃើញតម្រុយ លើជញ្ជាំងមានស្នាមឈាម អាចជាកន្លែងកើតហេតុរឿងក្តីឃាតកម្មយ៉ាវលីពីន ពេលនៅក្នុងសួនឃើញយ៉ាវលីពីនជាមួយនឹងចាងជៀនមីនជឿជាក់ថាមានអ្វីនៅគ្នាគេខឹងទើបសម្លាប់យ៉ាវលីពីនបន្ទាប់មកក៏សម្លាប់ចាងជៀនមីន អ្នកស្រីឈៀនម៉ាស៊ីនអ្នកស្រីជាប់ពាក់ព័ន្ធនឹងរឿងក្តីឃាតកម្មយ៉ាងលីពីនជួយទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសផង អូខេដឹងហើយណាដឹងហើយលោកត្រឹកខៃខ្ញុំអាចជួយបានមានអ្វីទេមកចុះណា ម៉ាទីនធីនីអ៊ីឡែនមិនទាន់បានទៀតទេ ប៉ូលីសអូនេះពិតជាជ្រុលណាស់សង្ស័យអ៊ីឡែនសម្លាប់បូនីហើយថែមទាំងសង្ស័យថាគឺសម្លាប់ភូថែមទៀតហេវីណាមិត្តស្រីអញភូក្បាលមានបញ្ហាមែនទេលោកពូតែចាក់ចិត្តសិនទៅខ្ញុំអះអាងប៉ូលីសមិនចាប់ប្រកាន់ជនបរិសុទ្ធទេកុំធ្វើផ្ដេសផ្ដាសណាជួយអ៊ីឡែនតស៊ូក្តីពេញទំហឹង អាយ៉ាកុំនិយាយអញ្ចឹងអីវិនលោកតាយ៉ាងម៉េចហើយ លោកតាសម្រានលោកហើយណាសួរខ្ញុំរឿងអ្នកមីងខ្ញុំបកស្រាយហើយគាត់ចិត្តតិចជាងពូយើងគួរនៅស្ងៀមចិត្តក្តៅកន្លែងណាទៅ វីវ៉ូហើយអ្នកនាងធំ មានរឿងអីបន្ថែមទៀតហើយ មានឆ្មាមួយក្បាលមកងាប់នៅក្នុងសួនក្បែរខ្លោងទ្វារ អើយឆ្មាងាប់ជួយទៅបោះចោលទៅចាំបាច់រៀបចំបន់សពឲ្យវាដែរ ឆ្មាមួយនេះវាក្អួតបែកពពុះមាត់ពណ៌សខ្លាចវាមានមេរោគទើបមិនហ៊ានយកទៅចោល អ្នកស្រីឆ្លោះជាមួយយ៉ាវលីពីនពេលណា ខ្ញុំជួបស្រីកញ្ជ្រោងក្នុងសួនគ្មានអ្នកណាទៅពួកយើងទាស់សម្ដីគ្នា ខោអាវដែលគេពាក់មានកណាត់ស្បែកពណ៌ខ្មៅទេ ខ្ញុំឃើញនាឡិកាដែលគេពាក់មានកំទេចកណាត់ស្បែកពណ៌ខ្មៅនៅជាប់ជាខោអាវដែលអ្នកនាងទី3ឈប់ប្រើហើយគាត់យកទៅលក់ដើម្បីសប្បុរសធម៌ ការ៉ូស្អាតខុសប្រក្រតីអាចមានអ្នកតាំងចិត្តលាងសម្អាតមានការដោះដូរកន្លែងដាក់កង់ឡានមានមនុស្សចង់លាក់បាំងរបស់អ្វីម្យ៉ាងនៅលើការ៉ូ ក្រោយសម្រាប់រួចក៏យកសពទៅចោលនៅក្នុងសមុទ្រ ឃាតករប៉ាន់ស្មានម៉ោងចាំចាងជីនមីងបៀនស្ករគ្រាប់ផ្ដាច់បារីដែលមានថ្នាំពុលហើយបានចេញទៅគេចូលទៅក្នុងឡានប្រមូលស្ករគ្រាប់ដែលមានថ្នាំពុលទៅវិញហើយយកកវិលយ៉ាវលីពីនដាក់ចូលក្នុងឡាន Hello Vin អញ្ជើញពិសាតែ អរគុណ ប្រធានពូរបស់ដែលលោកប្រាប់ខ្ញុំមិនច្បាស់ទេត្រូវទៅមើលសិនខ្ញុំជាមួយម៉ាដាមនឹងទៅមើលក្រែងលោកបានអំរយខ្លះ អូខេ ប្រធានពូម៉ាដាម លោកគួរ អ្នកប្រុសមានអ្វីឲ្យខ្ញុំជួយសូមប្រាប់ខ្ញុំមកចុះ លោកនៅជាមួយប្រធានពូចុះ បាទប្រធានពូសូមអញ្ជើញ សុំទោសដែលមករំខាន មិនអីទេកុំគួរសមអីណា
ខ្ញុំចង់ប្រាប់ថាអ្នកនាងទី3គាត់មិនបានសម្លាប់នោះទេ កុំបារម្ភអីគាត់មិនបានធ្វើគ្មានទោសទេលោកបារម្ភមនុស្សត្រកូលឈៀនពួកគេប្រហែលជាល្អជាមួយនឹងលោកណាស់ហើយមើលទៅ ប៉ារបស់ខ្ញុំធ្វើការឲ្យតកោឈៀនមានគុណលើពួកខ្ញុំខ្លាំងណាស់ លោកម្ចាស់ឈៀនជួយមើលលោកតាំងពីតូចហើយ ក្រោយពីប៉ាខ្ញុំស្លាប់លោកម្ចាស់រៀបចំបុណ្យសពឲ្យបញ្ជូនខ្ញុំទៅរៀនហើយបង្រៀនខ្ញុំឲ្យប្រើជីវិតទុកខ្ញុំដូចជាសាច់ញាតិម្នាក់ លោកម្ចាស់ឈៀនសុខភាពមិនសូវល្អទេលោកដូចជាបារម្ភណាស់ មែនហើយដែលខ្ញុំបារម្ភនោះគឺការពិសាតែជាពិសេសគឺតែអ៊ូឡុងដែលលោកផឹកលោកម្ចាស់ចូលចិត្តផឹកណាស់តែប្រព័ន្ធបេះដូងគាត់មិនសូវល្អទើបពិសាមិនកើត អូកើតរោគបេះដូងផឹកតែអ៊ូឡុងមិនបានណា សម្ពាធឈាមខ្ពស់រាងកាយទន់ខ្សោយមិនគួរផឹកទេ លោកប្រហែលជាសិក្សាមកបានច្រើន ខ្ញុំសិក្សាពីលោកម្ចាស់មានចំណេះដឹងរឿងអាហារហើយលោកម្ចាស់ក៏មានចំណេះដឹងរឿងផ្សេងខ្ញុំរៀនពីគាត់បានច្រើនខ្លាំងណាស់ លោកម្ចាស់ឈៀនមានចំណេះដឹងរឿងអាហារនិងរឿងឱសថបុរាណលោកដឹងទេ ខ្ញុំដឹងលោកម្ចាស់មានដីនៅចិនជួលឲ្យគេដាំឱសថបុរាណមានពេលទំនេរលោកម្ចាស់ក៏ទៅមើលក៏ទៅជួយដាំគេដែរ ស្ដាប់ទៅលោកម្ចាស់ឈៀនរឹងមាំរហូតមកតើគាត់កើតរោគបេះដូងតាំងពីកាលដែរ គឺប្រធានពូលោកសួររឿងលោកម្ចាស់តើលោកមានហេតុផលអ្វីដែរទៅ គ្រាន់តែសួរលេង ប្រធានពូរបស់ដែលលោកត្រូវការ អរគុណអូសុំទោសផងអរគុណ ហេតុអីយកកៅអៅលោកម្ចាស់ទៅ ចាំបាច់ត្រូវប្រើម្ដាមយកទៅ ខ្ញុំជូនដំណើរចុះ ខ្ញុំទៅសិនហើយលាហើយ បាទនៅក្នុងឈាមឆ្មាដែលងាប់មានជាតិពុលពីឱសថបុរាណជាថ្នាំពុលដូចគ្នានឹងចាងជិនមីងផងដែរ ដែលវិនសិននិធានមិនខុសមែន ប្រធានពូលោកពូថ្លៃខ្ញុំស្លាប់ដោយសារថ្នាំពុលឆ្មាក៏ស្លាប់ដោយសារថ្នាំពុលដែរ លោកសង្ស័យថាពាក់ព័ន្ធគ្នា ស្រោមដៃផ្លាស្ទិកដែលលោកប្រាប់ថាឃាតករដាក់ថ្នាំពុលក្នុងស្ករផ្ដាច់បារីធ្វើឲ្យស្ករផ្ដាច់បារីបានគឺមានជាតិពុលត្រូវតែធ្វើឲ្យពណ៌បានដូចគ្នាស្ករផ្ដាច់បារីគឺមានពណ៌លឿងស្រោមដៃផ្លាស្ទិកក៏ជាប់ពណ៌លឿងដែរ ខ្ញុំនឹងឆាប់ត្រួតពិនិត្យ នៅលើស្រោមដៃផ្លាស្ទិកគឺមានជាតិពុលប្រឡាក់ជាប់ ធាតុផ្សំរបស់ស្ករគ្រាប់ផ្ដាច់បារីក្រៅពីមានម៉ូថូហើយក៏មានពណ៌បំលែងសារធាតុចម្រាញ់ចេញពីជ័រស្រល់ហើយនឹងជាតិពុលនីកូទីននិងជីងកាមពេលឃាតករធ្វើស្ករគ្រាប់ដែលមានជាតិពុលគេប្រើស្រោមដៃនេះទើបនៅលើស្រោមដៃមានជាប់ជាតិពុលដើម្បីបន្លប់ក្លិនជាតិពុលទើបដាក់ម៉ូថូបន្ថែមចូលទៅទើបធ្វើឲ្យលើស្រោមដៃមានជាប់ម៉ូថូ ពេលដែលជនល្មើសចោលស្រោមដៃប្រហែលជាស្មានមិនដល់ថាក្លិនម៉លថូសធ្វើឲ្យឆ្មាទៅពាំស្រោមដៃមកហើយលិតម៉លថូសដែលជាប់នៅស្រោមដៃចុងក្រោយឆ្មាក៏ងាប់ព្រោះថ្នាំពុល លទ្ធផលចេញមកហើយនៅ ចេញមកហើយ លោកពិតជាស្មានមិនខុសទេគេជាឃាតករ នៅមានចំណុចសង្ស័យឈៀនម៉ៅសិនព្រោះតែខឹងទើបសម្លាប់យ៉ាយលីពីនតែមើលតាមការចោលសាកសពជនល្មើសមានការគិតហ្មត់ចត់មិនគួរប្រមាថយកកន្សែងរុំកទៅលក់ដើម្បីសប្បុរសធម៌ទើបធ្វើឲ្យឈៀនម៉ៅសិនមិនដូចជាអ្នកសម្លាប់យ៉ាយលីពីនមិនដូចជាអ្នករៀបផែនការហ្មត់ចត់ដើម្បីសម្លាប់ចាងជីនមីងវិញទេមកប្រាប់ថាមានឆ្មាងាប់ព្រោះថ្នាំពុលនៅក្នុងសួនផ្ទះគេទើបខ្ញុំជឿថាសន្និដ្ឋានមិនខុស ពេលយើងជួបឃាតករបានសម្លាប់ចាងជិនមីនហើយមុននេះគេអាចសម្លាប់យ៉ាវលីពីនហើយសម្លាប់ចាងជិនមីង អាចទៅរួច លោកម្ចាស់ពេលនេះលោកម្ចាស់រឹងមាំជាងមុនខ្ញុំសប្បាយចិត្តណាស់ នៅផ្ទះមានរឿងកើតឡើងច្រើនយើងទន់ជ្រាយមិនបានទេ លោកម្ចាស់ត្រូវតែរឹងមាំរហូតទៅណា ប
ពេលនេះយើងធូរចិត្តនោះគឺនៅផ្ទះកើតរឿងបងប្អូនចេះស្រឡាញ់សាមគ្គីបងប្អូនចេះជួយគ្នាយើងត្រូវមានជីវិតរស់នៅបន្តទៀតដើម្បីជួបមុខពួកឯងតទៅខ្ញុំគ្មានលោកម្ចាស់តែលោកម្ចាស់នៅមានអ្នកនាងធំអ្នកប្រុសទី2អ្នកនាងទី3ហើយនិងអ្នកប្រុសហ្វឹងខ្ញុំទុកចិត្តហើយនិយាយស្ដីដូចជាយើងលែងបានជួបគ្នាឯងជាមនុស្សដែលយើងជួបញយបំផុតគឺខ្ញុំបានន័យថាឯងធ្លាប់សន្យាជាមួយយើងហើយនឹងនៅជាមួយយើងដល់យើងបិទភ្នែកមនុស្សយើងមិនត្រូវលៀបសម្ដីទេបាទលោកម្ចាស់ប្រធានពូម៉ាដាមលោកឈៀនខ្ញុំលេងឈៀនប៉ូលីសកៅលូនខាងលិចពួកនាងមានរឿងអីពួកយើងមកជួបលោកគួជីនចុងពួកនាងមករកជុងធ្វើអីពួកគេមកសាកសួររឿងអ្នកនាងទី3បងឡានចានាំលោកម្ចាស់ទៅសម្រាប់សិនទៅណាចាលោកតាទៅសម្រាប់សិនទៅអញ្ជើញម៉ាដាមអញ្ជើញទៅបន្ទប់ធ្វើការលោកគូយើងមានផតាំងថាលោកជាអ្នកសម្លាប់ចាំងជីនមីងម៉ាដាមស៊ើបបានច្បាស់ក៏ល្អដែលប្រធានពូយកកៅអៅលោកម្ចាស់ទៅខ្ញុំបារម្ភថាពួកលោកសង្ស័យលើគាត់បើគាត់ត្រូវពួកលោកចាប់បានខ្ញុំសុកចិត្តទៅប្រគល់ខ្លួនវិញខែនេះខ្ញុំជាមួយប្រធានពូគឺចង់ចូលស្នាមកញ្ចៃដៃលោកប្រធានពូនេះគឺជាខែដែលលោកត្រូវការអរគុណសុំទោសឆ្មាដែលងាប់នៅចិត្តទ្វាររបងនៅចិត្តឆ្មាគឺមានស្នាមម្រាមដៃផ្លាស្ទិកជាងប្រៀបធៀបជាមួយនឹងស្នាមកញ្ចៅដៃលោកលើស្រាមដៃផ្លាស្ទិកគឺមានស្នាមកញ្ចៅដៃលោកធ្វើស្ករគ្រាប់ផ្ដាច់បារីលោកដាក់ឱសថបារាំងដែលមានជាតិពុលខ្លាំងមែនទីស្មានមិនដល់ថាស្រោមដៃដែលខ្ញុំបោះចោលពួកលោកដឹងដោយសារតែឆ្មាមួយនេះសោះខ្ញុំយល់ច្បាស់ហើយគ្រប់យ៉ាងនៅក្រោមច្បាប់ល្អហើយព្រោះខ្ញុំនៅមិនសុខរហូតមកគ្រាន់តែសប្បាយចិត្តបន្តិចខ្ញុំសុខចិត្តសារភាពមុនសម្រាប់លោកផុសខ្ញុំបានសម្រាប់អ្នកស្រីរឿងរ៉ាវយ៉ាងម៉េចដែរយប់នោះប្រហែលជាម៉ោង7យប់ខ្ញុំនៅរោងចតឡានអ្នកស្រីចង់ចេញទៅក្រៅខ្ញុំចង់ប្រើឡានឲ្យកូនសាមកពេលនេះម៉ោង7ហើយម៉ោង8អ្នកស្រីត្រឡប់មកវិញហូបបាយតាន់ទៀតខ្ញុំមករឿងមិនមកត្រូវរេការឲ្យឯងដែរអ្នកស្រីមិនដែរអញ្ចឹងទេអ្នកស្រីចិត្តល្អហើយសុភាពទៀតមានចិត្តស្មោះជាមួយលោកម្ចាស់ចុះហេតុអីក៏កុំល្ងងពេកអីគ្រប់គ្នានៅទីនេះនៅមុខតាចាស់នេះក៏ធ្វើខ្លួនជាមនុស្សល្អកតញ្ញូដូចគ្នាទាំងអស់អ្នកណាសម្ដែងសមរឹតតែមានផលល្អឯងក៏បានមកច្រើនដែរមិនអញ្ចឹងហីអ្នកស្រីយល់ច្រឡំហើយខ្ញុំមិនដែលបោកលោកម្ចាស់ហើយក៏មិនព្រមឲ្យអ្នកណាបោកលោកម្ចាស់ដែរឯងក៏តែខ្លួនឯងជាកូនបង្កើតតាចាស់នេះពិតមែនទេខ្ញុំជាប្រពន្ធត្រឹមត្រូវស្របច្បាប់ឯងក៏តែគេជឿឯងឬក៏ជឿខ្ញុំឯងក៏តែបន់ស្រន់ឲ្យតាចាស់នេះមានអាយុរស់នៅបានយូរមិនអញ្ចឹងទេបើតាចាស់នេះស្លាប់ថ្ងៃណាខ្ញុំនឹងដេញឯងចេញជាមិនខានទេកុំគិតអាក្រក់ជាមួយលោកម្ចាស់សោះមិនអញ្ចឹងទេមិនអញ្ចឹងយ៉ាងម៉េចចង់ស៊ីយើងហីលេងជើងទៅមិនអញ្ចឹងយើងនឹងស្រែកបើយើងប្រាប់តាចាស់នេះថាឯងចង់រំលោភយើងគេច្បាស់จะដេញឯងចេញនាងឈួតទេអូយអ្នកស្រីខ្ញុំគ្មានចេតនាសម្រាប់គេទេហើយលោករវ៉ាលីដាក់សាកសពយ៉ាងលីពីនទៅបោះចោលខ្ញុំទៅឃ្លាំងដាក់អីវ៉ាន់យកវ៉ាលីមកខ្ញុំគិតថាអ្វីក៏មិនឃើញក៏គិតថាយកសាកសពទៅចោលនៅក្នុងសមុទ្រហើយគ្រប់យ៉ាងវានឹងចប់ហើយលោកម្ចាស់គិតថាគេបាត់ខ្លួនដោយមិនពេញចិត្តហើយត្រឡប់ទៅសៀងហៃវិញពេលនោះខ្ញុំច្បុកច្បល់ណាស់ក្រោយដាក់សាកសពចូលក្នុងវ៉ាលីហើយខ្ញុំក៏ត្រូវលាងសម្អាតឈាមហើយខ្ញុំក៏បានយកកង់ឡានមកសង្កត់ប៉ុន្តែពេលនោះលោកផូលគាត់ក៏ស្រាប់ដើរចូលមកល្មមលោកផូលឃើញស្រីម្នាក់ហ្នឹងទៀតសំដៅលឿនតែស្រីមែនទេមែនហើយមិនឃើញទេចេញទៅក្រៅទីដឹងខ្ញុំមិនដឹងទេ
កើតអីអ្មេចក៏ស្រេកស្លាំងម្លេះអត់ទេគ្មានអីទេនឹងវ៉ាលីណែណាវ៉ាលីចាស់ខ្ញុំយកទៅចោលធ្វើខ្លួនប្លែកឲ្យខ្ញុំមើលបន្តិចមើលកុំមើលអីលោកផូលខ្ញុំប្រាប់ឲ្យបើកលោកផូលកុំខ្វល់ជាមួយអីខ្ញុំចង់មើលកុំបើកអីលោកផូលខ្ញុំគ្មានចេតនាទេខ្ញុំគ្រាន់តែច្រើនគេបន្តិចលោកផូលខ្ញុំមិនចង់ជាប់គុកទេលោកកុំប្តឹងប៉ូលីសអីខ្ញុំសុំវ៉កុំប្តឹងប៉ូលីសអីខ្ញុំមិនចង់ជាប់គុកទេលោកផូលយើងមិនចង់ប្តឹងប៉ូលីសតែបើយើងមិននិយាយយើងស្មាននឹងផ្សំគំនិតខ្ញុំនឹងយកសាកសពទៅចោលធានាថាគ្មាននរណាដឹងទេយើងមិនបន្ថយជាមួយឯងទេយើងមានតែខាតឲ្យយើង5លានទុកថាយើងមិនបានឃើញចោះខ្ញុំគ្មានលុយច្រើនម្លឹងទេឯងធ្វើការឲ្យប៉ាក្មេងយូរមកហើយមិនក៏ថាគ្មានលុយយើងមិនជឿឯងទេយើងជពាក់គេ5លានឯងជួយយើងជួយឯងកុំគិតយូរពេលវេលាមានតិចថ្ងៃសុកម៉ោង5ល្ងាចយើងត្រូវបានលុយមិនចឹងទេយើងនឹងប្តឹងប៉ូលីសខ្ញុំនៅជាមួយលោកម្ចាស់ខ្ញុំមិនដែលបោកលុយគាត់ទេខ្ញុំមិនដែលមានលុយនោះទេលោកគ្មានលុយឲ្យពូថ្លៃខ្ញុំខ្លាចគាត់ប្តឹងប៉ូលីសទើបសម្រាប់គាត់បបិទបាត់មែនទេអាឡូលោកផូលខ្ញុំគឺអាជុំមិនក៏យឺតម្លេះនៅមិនទាន់មកដល់ទៀតខ្ញុំនៅជាមួយលោកម្ចាស់ទៅមិនទាន់បានទេបន្តិចទៀតបានខ្ញុំទៅលោកចាំបន្តិចសិនទៅបន្តិចទៀតជួបគ្នាខ្ញុំគិតថាលោកផូលចាំខ្ញុំយូរដល់ធុញច្បាស់ជាយកស្ករគ្រាប់ផ្ដាច់បរិយមកបៀមរួចហើយខ្ញុំក៏បានដូរប្រអប់ដាក់ថ្នាំពុលឲ្យគាត់ទោះជាលោកខំលាក់បាំងយ៉ាងណាក៏ការពិតត្រូវតែលាតត្រដាងអ្នកធ្វើខុសលាក់មិនចិត្តកិច្ចក៏មិនផុតរឿងទាំងអស់ធ្វើឲ្យអ្នកនាងធំអ្នកនាងទី3ត្រូវជាប់គុកតកោឈានរស់នៅគ្មានក្តីសុខទោះលោកម្ចាស់គាត់រឹងមាំបើមានមនុស្សក្នុងគ្រួសារស្លាប់លោកម្ចាស់ច្បាស់ជាទទួលយកមិនបានពេលនេះខ្ញុំត្រូវចាប់ហើយខ្ញុំត្រូវទទួលកម្មត្រូវជាប់គុកដើម្បីសងកម្មប៉ុន្តែខ្ញុំបារម្ភលោកម្ចាស់ខ្លាំងណាស់ខ្ញុំគ្មានឱកាសបានបម្រើលោកម្ចាស់ទៀតនោះទេលោកម្ចាស់ឲ្យខ្ញុំសុំទោសព្រោះអ្វីបានខ្លាយជាបែបនេះឯងធ្លាប់សន្យាថានៅជាមួយយើងរហូតដល់ថ្ងៃយើងបិទភ្នែករយៈពេលកន្លងមកនេះមានតែឯងម្នាក់ទីដែលនៅមើលយើងជួបឯងច្រើនជាងជួបកូនយើងទៅទៀតតែពេលនេះយើងប្រហែលជាត្រូវនៅម្នាក់ឯងហើយលោកម្ចាស់ខ្ញុំសុំទោសអ្នកនាងធំអាជុំអ្នកប្រុសទី2អ្នកប្រុសហ្វឹងជួយមើលថែលោកម្ចាស់ផងខ្ញុំលែងនៅជាមួយគាត់ទៀតហើយអាជុំសុំទោសលោកគូយើងសុំចាប់ខ្លួនលោកអាហារពេលព្រឹកឈុតអេរបស់នាងកាហ្វេក្តៅរបស់លោកឈ្ងុយណាស់មានតែអ្នកថាម្ហូបឈ្ងុយតែនាងថាកាហ្វេឈ្ងុយដូចគ្នាយកតែទឹកដោះគោម្ដងអរគុណលោកតតែផឹកកាហ្វេទៅមានកម្លាំងតែលោកអូខេទេអូខេកុំឲ្យនាងរវល់ជាមួយខ្ញុំអរគុណពីរអ្នកនេះហូបអាហារពេលព្រឹកក៏ត្រូវនិយាយគ្នាដែរមើលទៅខែនដូចជាភ្លេចស្រុកកំណើតហើយមើលទៅនោះស្រុកខ្ញុំនៅឯណាទៅតាមចិត្តអែនជែលយ៉ាងនេះនៅសួររកស្រុកទៀតអីមិនតាមចិត្តគេខ្លាចជីវិតរស់មកដល់ម៉ោងចេញធ្វើការជីវិតខ្ញុំព្រមខ្ញុំអត់ទ្រាំជីវិតលោកចិត្តប្រសើរឡើងហើយខ្ញុំចិត្តបាត់ខ្លួនហើយលោកមិនចាំបាច់អត់ទ្រាំទេនាងចិត្តបាត់ខ្លួនណាបាត់ទៅណាទៅញូវយ៉ក
ច្រើនអីពិធីជួបជុំត្រូវតែមានពេលចប់ទាំងអស់គ្នាគួរតែយល់ សូមជូនពរឲ្យនាងនៅញូវយ៉កបានមកបាយសំណុំរឿងធំណា អរគុណ ជប់សិននាងគួរគិតមើលឲ្យបានល្អគេគិតបានល្អហើយទើបគេសម្រេចចិត្ត ប្រកាសណាស់ អញ្ចឹងហូបបាយថ្ងៃជាមួយគ្នាទៅ ល្អធ្វើការសិនទៅ ការសិនទៅ អេចង់ញ៉ាំអី ហូបការទាំងអស់អ្វីក៏បាន ក្រែងលោកចូលចិត្តឆ្អឹងជ្រូកនំប៉័ងមិនអញ្ចឹងហី អញជិលខ្វល់ជាមួយលោកកំរោរឿងច្រើនពេកបានទេ ស្ដាប់ឮទេ ទទួលអอเดอร์ផងអរគុណ មួយសន្លឹកនេះផង ទុំរំដឹងថានាងជាមនុស្សល្អក៏ហួសពេលទៅហើយ ហេតុអីគេចាំមុខម្ហូបដែលខ្ញុំចូលចិត្តបានខ្ញុំមិនដែលប្រាប់គេផងហ្នឹង រឿងអីខ្ញុំមិនដឹងខ្ញុំឧស្សាហ៍តែផឹកតែជាមួយប៉ាលោកនៅ China Town លោកក៏កំងបែបនេះរត់តែលេង អូអាសាទៅផឹកតែជាមួយគ្នា ប៉ុន្តែគេមិនសូវម៉ត់ចាន់តោះតែពេលចេញពីធ្វើការលោកត្រូវបិទខំខ្ញុំលែងបាននៅបិទឲ្យហើយដើមផ្កាដែលលោកដាំនៅរបៀងកុំភ្លេចស្រោចទឹកផងបើគ្មានពេលថែក៏ឲ្យអ្នកផ្សេងជួយថែគ្មានខ្ញុំជួយស្រោចទឹកដើមផ្កាលោកច្បាស់ជាងងាប់ ខ្ញុំក៏ស្រោចហើយតើ ស្រោចមួយខែម្ដងមែនទេ ហឺមិនក៏ធ្វើអញ្ចឹងត្រូវអរគុណគេទៅបានអញ្ចឹងខ្ញុំចាក់តែជូននាង ល្អណាស់ចេះយកចិត្តអរគុណ នាងកុំទៅអីបានទេបើគ្មាននាងទេដើមផ្កាខ្ញុំច្បាស់ជាងាប់ បើលោកប្រាប់ថាលោកអាចនឹងស្លាប់ខ្ញុំអាចនឹងនៅបន្តកថាបាន នាងមកពីអាមេរិកទើបតែសម្របខ្លួនបានក៏ចង់ទៅវិញហើយមែនទេធ្វើបែបនេះមិនល្អចំពោះសុខភាពទេប្រយ័ត្នឆាប់ចាស់ទៅ ហេលោកយល់ច្រឡំហើយខ្ញុំទៅអាមេរិកមានតែអ្នកប្រាប់ខ្ញុំថាអាយុមិនដល់27 មែនហើយកាលទៅអាមេរិកអ្នកនៅទីនោះឃើញប៉ាសពតខ្ញុំពួកគេក៏ភ្ញាក់ផ្អើលថាខ្ញុំមុខមាត់ដូចជាអាយុ18ឆ្នាំ និយាយអ្នកណាជឿនោះបែបនេះគួរតែទៅនៅអាមេរិកហើយ ការពិ ទាំង ត អស់ ទេ គ្នាមានក្តីសុខមាននាងនៅគ្រប់គ្នាមានក្តីសុខហើយបែបនេះនាងដាច់ចិត្តទៅមែនទេនាងមិនសោកស្ដាយខ្លះទេអាហារមកហើយហូបទៅឈប់និយាយ ញ៉ាំទៅ ណែតោះ តំណងណាស់ នំប៉័ង មកទាំងព្រឹកតែម្ដងហើយ ហេអ្នកទាំងពីរ សម្រាប់ការងារច្រើនថ្ងៃរមាស់ដៃមែនទេ អូអ្នកដែលចូលចិត្តខ្ញុំជាងគេគឺជាលូ កុំមកសម្ដីផ្អែមដាក់ខ្ញុំណាប្រយ័ត្នខ្ញុំផ្លត់មាត់ទៅប្រាប់ម៉ាដាម ម៉ាដាមមិនចិត្តចង្អៀតនោះទេអ្នកប្រវិនរបាយការណ៍ពេលលោកមិនបានមកអរគុណ អានតាមស្រួលចុះ អរគុណអាឡូ អាហ្វាំងមីងសិនណាយើងមកដល់ Vancouver ហើយ នៅពេលនេះលោកតាគាត់ចាំមិនហើយនឹង មិនអីទេយើងទៅមកដល់កន្លែងស្នាក់យើងកំពុងនាំគាត់ទៅសម្រាក បើអញ្ចឹងល្អណាស់ មីងទេរងមកឯងតែទេមិនចូលជួយប្រាប់គាត់ផងណា បាទមែនហើយជួយប្រាប់លោកតាផងទៅអាចជន់ឡើងតឡាការហើយចាំឡើងម្ដងទៀតមានមេទ្វីលឿងមកជួយប្រាប់គាត់កុំបារម្ភអី ចាំមីងប្រាប់គាត់ឲ្យទៅហូបបាយសិនប៉ុណ្ណឹងសិនចឹង អូខេដើរលេងឲ្យសប្បាយណាបាយអាចារ្យ វិន អ្នកម៉ាក់មិនបានជាមក សួស្ដីអ៊ំស្រីប៉ៅហ៊ឺស្រោចសម៉ាក់យកមកផ្ញើទាំងអស់គ្នាទុកហូបលេងអរគុណហើយ អ្នកទាំងអស់គ្នាឆាប់នាំគ្នាមកញ៉ាំទៅតាមសប្បាយចុះណា អរគុណ អរគុណហើយ ខ្ញុំទៅយកសមឲ្យ បើហ៊ឺអាហារពេលព្រឹកមែន ហូប ទេ ប៉ៅហ៊ឺមិនបាច់កំណត់ពេល ខ្វះសុជីវធម៌អីអ៊ំស្រីខំយកមកឲ្យឆាប់នាំគ្នាហូប មែនហើយមក ឆ្ងាញ់មែន ឆ្ងាញ់ គ្រប់គ្នាចូលចិត្តល្អហើយថ្ងៃមុនខ្ញុំផឹកកាហ្វេនៅរោងអាហាររសជាតិអន់ណាស់ចុះតែទឹកដោះគោនោះអ៊ំស្រីចង់ទៅសាក់ភ្លក់ទេល្អវិនទៅជាមួយគ្នា បាទ ប្រើដៃហូបឬយ៉ាងម៉េចហ្នឹង ចាំខ្ញុំទៅយកសមចុះ អ៊ំស្រីអរគុណមិនអីទេខ្ញុំសប្បាយលើរឿងដែលកើតឡើងខ្ញុំដឹងថានាងនឹងមិត្តភ័ក្តិហត់នឿយខ្លាំងអរគុណហើយមិនបាច់គួរសមទេជាតួនាទីទោះជាតួនាទីក៏មិនបាច់ធ្វើដល់ថ្នាក់ហ្នឹងរឿងដែលនាងជួយខ្ញុំអរគុណពិតមែន អ្នកទាំងពីរនិយាយអីហ្នឹង និយាយរឿងកាហ្វេមិនឆ្ងាញ់
ទើបចង់មកភ្លក់តែទឹកដោះគោវ៉ាវាមិនខុសគ្នាទេល្វីងណាគ្មានក្លិនឈ្ងុយបន្តិចឆុងផឹកខ្លួនឯងល្អជាងអ៊ំស្រីសាក់ភ្លក់ស្លាប់មន់ស្រោចសូមផ្អែមនេះទៅអូយធ្វើសោកកំពប់លើអីមើលសឹងតែមិនឃើញមន់បែបនេះនៅហ៊ានមកធ្វើលក់ទៀតខ្ញុំហូបមិនចូលទេពួកឯងប្រហែលមិនដែលហូបរបស់ឆ្ងាញ់ទៅមើលអត់ដឹងអ្នកម៉ាក់រឿងហូបពុយជើងគឺមិនសូវខ្វល់ទេថ្ងៃក្រោយបើមានពេលចាប់ឲ្យចុងភៅធំធ្វើឲ្យហូបពិតមែនទេអ្នកម៉ាក់នាងបង្រៀនធ្វើម្ហូបមែនទេមែនហើយអញ្ជើញគេមកផងចុងភៅខ្ញុំចេះធ្វើតែម្ហូបហៃសូម្ហូបសាមញ្ញមិនចេះធ្វើទេដល់ពេលនោះចង់ឲ្យម៉ាក់នាងជួយបង្រៀនចាសូមជើញតាមសបាយអ្នកស្រីតែងផ្ទះបានស្អាតណាស់សាមញ្ញទូលាយមិនលយឆាយជ្រុលពេកសមជាមួយនឹងអ្នកស្រីខ្លាំងណាស់អញ្ជើញអង្គុយអញ្ជើញពិសាតែអរគុណភ្លក់ទៅត្រូវមាត់ទេតែបៃតងជាតែរដូវស្លឹកឈើលាស់នៅហ្វូជៀនបេះនៅពេលនេះរសជាតិល្អមែនឈ្ងុយមែនតើម៉ាក់នាងពូកែធ្វើម្ហូបនាងពូកែភ្លក់ទោះយើងមិនមែនជាអ្នកមានតែនិយាយរឿងញ៉ាំវិញពួកយើងញ៉ាំតែរបស់ល្អប្រសើរណាស់សាក់ភ្លក់នំនេះទៅចុងភៅធំយើងគំនិតបុរាណធ្វើតែប្រមាណមុខគៀបបង្គាជាមួយនំសម្បុកតិចកម្មធ្វើបានល្អខ្លាំងណាស់ប៉ៅហ៊ឺត្រូវតែភ្លក់រាល់លើកពេលដែលម៉ាក់ប្រាប់ឲ្យធ្វើប៉ៅហ៊ឺត្រូវតែឈរយឹមធម្មតាទេយើងលក់គ្រឿងសមុទ្រប៉ៅហ៊ឺសាងគេឈ្មោះឲ្យយើងទោះជាហូបខ្លួនឯងឬធ្វើលក់ក៏មិនអាចឆ្លោះឆ្លួយបានដែរកុំធ្វើឲ្យខូចឈ្មោះមែនហើយអ្នកម៉ាក់មិនបាច់ទេយើងឧស្សាហ៍ហូបហើយឲ្យអេដាអូចាបាទអរគុណលោកអ៊ំឆ្ងាញ់ណាស់ប៉ៅហឺជាអាហារមានលំដាប់តែសសររសជាតិចាស់បន្លប់ក្លិនរបស់ប៉ៅហឺផ្ទះយើងធ្វើតាមចំណូលចិត្តមនុស្សក្នុងផ្ទះទើបរសជាតិដិតបន្តែងល្ងាចនេះមានម្ហូបអ្វីខ្លះទៅបងឡាន់មានមនុស្សឲ្យមើលផ្ដាល់កិត្តិយសពេកហើយពួកនាងព្រមម្ហូបបាយយើងត្រូវម៉ត់ចត់ម្យ៉ាងទៀតម៉ាក់នាងជាចុងភៅធំត្រូវសំពាកណែនាំខ្លះមិនហ៊ានទេទីនេះញ៉ាំគ្រឿងសមុទ្រនិយាយពីគ្រឿងសមុទ្រថាស្រួលវាក៏មិនស្រួលថាពិបាកក៏មិនពិបាកទេគ្រឿងសមុទ្រសំខាន់លើភាពស្រស់ខ្ញុំពូកែរើសគ្រឿងសមុទ្រឲ្យតែស្រស់ឲ្យអ្នកបើកឡានធ្វើក៏ឆ្ងាញ់ដែរអ្នកណាថារបស់ល្អប៉ុណ្ណាបើចុងភៅគ្មានថ្វីដៃក៏ខូចរបស់ចុងភៅមានថ្វីដៃបើរបស់មិនស្រស់មានតែក្លិនឆ្អាបរសជាតិក៏មិនល្អបោកអ្នកណាមិនកើតអ្នកស្រីនិយាយក៏មិនត្រូវដែរចង់យកក្លិនឆ្អាបចេញវាមានវិធីថាត្រង់ថាយើងចេះធ្វើទេវានៅលើសមត្ថភាពបដូររបស់ឆ្អាបមកជាល្អស្ថិតនៅលើថ្វីដៃចុងភៅខ្ញុំថាតួចុងភៅបកែប៉ុណ្ណាក៏ទប់មិនជាប់ដែរសំខាន់គឺរបស់ត្រូវស្រស់ចុងភៅមិនប្រមាណទេយករបស់ស្អុយមកឲ្យមនុស្សញ៉ាំទេវតាក៏ជួយមិនបានដែរចុងភៅដ៏ល្អដូចជាជាងផាត់មុខដាច់ពូកែដូចអ្នកមករៀនធ្វើម្ហូបជាមួយខ្ញុំម្នាក់សុទ្ធតែពូកែខ្ញុំមិនមែនថាចុងភៅមិនសំខាន់តែរបស់ស្រស់សំខាន់ជាងមែនហើយរបស់សំខាន់តែចុងភៅក៏សំខាន់ខ្ញុំគិតថាចាណាអាហារបានហើយនៅចាខ្ញុំសូមចូលទៅមើលសិនហាខ្ញុំចិត្តក្តៅចង់ដឹងថាអ្នកស្រីលីឬគ្រឿងសមុទ្រយ៉ាងម៉េចណាខ្ញុំក៏ចង់ឲ្យអ្នកស្រីភ្លក់ថ្វីដៃមេចុងភៅគេត្រូវការយោបល់ដើម្បីអភិវឌ្ឍនេះជាសមអ្វីទៅស្អាតដល់ហើយណកំងធ្វើមកពីអ៊ីតាលីអ្នកស្រីភ្នែកមុតណារសនិយមអ្នកស្រីល្អមែនតើរបស់ប្រើប្រាស់នៅទីនេះសុទ្ធតែមានភាពពិសេសជារបស់ប្រើក្នុងវាំងបារាំង Marcel Miller អ្នកស្រីចង់ឃើញទេល្អណាស់បងដឹងទេថាខ្ញុំកំពុងគិតអីបងថាអូនគិតរឿងវិនវិនដូចបងដែរត្រូវធ្វើយ៉ាងម៉េចទើបធ្វើឲ្យវិនវិនព្រមទទួលពួកយើងពិតទេកាលពីក្មេងដែលខ្ញុំចាំមិនភ្លេចពាក់ព័ន្ធនឹងប៉ាម៉ាក់3នាក់ដើរដឹកដៃខ្ញុំនៅកណ្ដាលប៉ាម៉ាក់ខាងឆ្វេងចាប់ដៃម៉ាក់ខាងស្ដាំចាប់ដៃប៉ាជាអារម្មណ៍ដ៏ល្អបំផុតមានភាពកក់ក្ដៅពួកយើង3នាក់ចូលចិត្តដើរលេងនៅក្នុងសួនយើង3នាក់ចូលចិត្តមើលស្មៅនៅលើដីលោតជន់លេងជាមួយគ្នាពេលនោះខ្ញុំមានអារម្មណ៍ថាត្រូវមានយើង3នាក់
ទើបខ្លាយជាគ្រួសារដែលសម្បូរបែបហើយក្រោយមកក៏កាត់រឿង3នាក់នៅសល់តែម្នាក់ខ្ញុំខ្លាចណាស់ខ្ញុំយល់អារម្មណ៍របស់វិនម៉ាក់គេនៅអាមេរិកគេមិនបានចាប់ដៃម៉ាក់ទើបចង់ឲ្យបងចាប់ដៃគេទាំងសងខាងទុកឲ្យជាប់មិនព្រមឲ្យបងលែងដៃពីគេទេតែចាប់ដៃអ្នកផ្សេងថ្ងៃដែលអូនចិត្តធ្លាក់បងចាប់ដៃអូនយ៉ាងជាប់ចាប់ដៃខ្ញុំឲ្យជាប់ថ្ងៃនោះបងមិនលែងដៃអូនថ្ងៃនេះក៏មិនលែងដែរខ្ញុំដឹងដែលនិយាយមិនមែនចង់ឲ្យបងលួងតែខ្ញុំបារម្ភវិនខ្ញុំអានសៀវភៅដែលពាក់ព័ន្ធនឹងផ្លូវចិត្តក្មេងគេខូចចិត្តដែលប៉ាម៉ាក់បែកផ្លូវគ្នាត្រូវសម្របខ្លួននឹងគូជីវិតថ្មីរបស់ប៉ាម៉ាក់ទាំងផ្លូវកាយផ្លូវចិត្តច្បុកច្បល់ណាស់វិនប្រហែលមិនសប្បាយចិត្តអរគុណដែលអូនស្រឡាញ់វិន កុំបារម្ភអីបងមិនលែងដៃខ្ញុំក៏មិនលែងដៃបងខ្ញុំត្រូវព្យាយាមធ្វើឲ្យវិនព្រមចាប់ដៃខ្ញុំ វិនគេចូលចិត្តមើលតុក្កតាណាស់ដូច្នេះហើយត្រូវទៅរកតុក្កតាដែលពាក់ព័ន្ធជាមួយនឹងរឿងក្តីស្រឡាញ់ដ៏ធំធេងរបស់ម៉ែចង់ឲ្យគេមើលណា Redmond Spider-Woman កុំឲ្យសោះណាវិនច្បាស់ជាយល់ហើយបែបនេះល្អណាស់ព្រោះតុក្កតានិយាយមកប្រយោគល្អជាងឯងនឹងខ្ញុំនិយាយរាប់រយប្រយោគតែមិនដឹងថាមាន DVD រឿងបែបនេះឬអត់ទេខ្ញុំចាំបានថាមានរឿងមួយពាក់ព័ន្ធជាមួយនឹងព្រានព្រៃជោគកូនខ្លួនឯងទៅបោះចោលនៅក្នុងព្រៃក្មេងត្រូវសត្វតោយកទៅចិញ្ចឹមពេលក្មេងម្នាក់នេះធំឡើងក៏ខ្លាចទៅជាម្ចាស់ព្រៃហើយក៏ជួយការពារសត្វក្នុងព្រៃមើលហើយគឺរំភើបចិត្តស្រក់ទឹកភ្នែកម៉ាត់ជាសត្វអីបែបនេះវិនធ្វើមិនយល់ទៅហើយបើគេមើលហើយមិនយល់យើងនឹងខាត់កម្លាំងទៅវិនជាក្មេងឆ្លាតចាណាក៏ត្រូវតែយល់បើគេមិនជួយខ្ញុំជាមួយកូនប្រុសនឹងជួយបកស្រាយឲ្យគេបានស្ដាប់នេះណាយើងទៅសួរបុគ្គលិកទៅល្អជាងក្រៃលោកមានពាក្យណែនាំដល់យើងសុំសួរតែតើមានសភើឬ DVD ដែលនិយាយពីរឿងពាក់ព័ន្ធនឹងម្ដាយចុងចិត្តល្អដែរទេរឿងពាក់ព័ន្ធនឹងម៉ែចុងមានតែ Snow White ម៉ែចុងក្នុងរឿង Snow White គេចិត្តអាក្រក់ណាស់មែនហើយម៉ែចុងម្នាក់នោះជុកផ្លែពំពុលឲ្យ Snow White ហូបមិនកើតទេឡាវិញបានទីម្នាក់នេះគឺរឹតតែចិត្តអាក្រក់ជាងបែបហើយគេជាមួយកូនបង្កើតគេជួយគ្នាធ្វើបាប Cinderellaហើយមិនដឹងហេតុអីទេរឿងទាំងអស់នេះសុទ្ធតែធ្វើឲ្យម៉ែចុងចិត្តអាក្រក់តាមពិតខ្ញុំក៏ត្រូវម៉ែចុងធ្វើបាបដែរបានហើយមិនចាប់បាច់រៀបរាប់ទីពួកយើងរកខ្លួនឯងក៏បានដែរកុំឲ្យអស់សង្ឃឹមអីមិននេះគេប្រាប់ថារឿងទាំងអស់នេះភាគច្រើនម៉ែចុងគឺសុទ្ធតែចិត្តអាក្រក់តែយើងដូរឲ្យម៉ែចុងចិត្តល្អវិញទៅតើល្អទេឯងចង់ឲ្យពិនទូខ្លួនឯងឬយ៉ាងម៉េចនឹងប្រកាសណាស់ពួកយើងមកជួយគ្នាល្បងជាដុកទ័រមានចំណេះដឹងហើយខ្ញុំគឺពូកែខាងក្បាច់គុណជើងមកសហការគ្នានិពន្ធរឿងម៉ៃចុងចិត្តល្អទៅយ៉ាងម៉េចដែរខ្ញុំស្រឡាញ់ម៉ាក់ថ្មីបាននេះថាម៉េចយើងជាមួយដុកទ័រចុងបានជួយគ្នានិពន្ធរឿងនេះរឿងម៉ៃចុងក្រោយពីប្តីនាងស្លាប់ទៅជួយចិញ្ចឹមកូន4នាក់របស់ប្តីថ្មីនាងរស់នៅយ៉ាងលំបាកលក់ញើសដូរលុយនាងចិញ្ចឹមកូនគេទាំង4នាក់បើដល់ពេលធំវិនបានស្ដាប់គឺនៅនឹងថាក្តីស្រឡាញ់ម៉ែចុងគឺធំធេងក៏មិនរំអីគេច្បាស់ចិត្តទទួលជោគមែនឌីជាមិនខានទេតើយល់ដែរទេអាចជឿប៉ាទៅរំភើបចិត្តណាស់ការពុតនិពន្ធគឺមិនពិបាកទេត្រង់នេះគឺយើងប្រើហ្វឺតគូទុកនៅពេលដល់ចំណុចនេះយើងត្រូវតែដាក់អារម្មណ៍ឲ្យបានច្រើនផងដែរណាហើយកុំឲ្យភ្លេចចំណុចនេះឲ្យសោះនៅជប់ដែលមានភ្លៀងធ្លាក់ខ្លាំងម៉ែចុងបាន3កូនតូចដែលកំពុងតែឈឺធ្ងន់ហើយគេចង់នាំក្មេងនោះទៅរកពេទ្យរត់រហូតទៅដល់មន្ទីរពេទ្យយ៉ាងម៉េចស្ដាប់បានដែរទេនឹងហើយកូនចង់ជុំដែរមែនទេដល់ថ្នាក់មនុស្សចាស់ស្ដាប់ហើយនៅរំភើបហើយចុះវិននោះច្បាស់ជាជុំជាមិនខាននោះទេជុំដល់និយាយមិនចេញយើងនឹកឃើញហើយពេលដែលវិនចូលគេងនិពន្ធរឿងម៉ែចុងចិត្តល្អឲ្យគេស្ដាប់ដើម្បីលៀងខួរក្បាលគេឲ្យបានឯងត្រូវតែហាត់ឲ្យបានដឹងទេយើងជាអ្នកនិពន្ធយើងច្បាស់ជាយល់ពីសាច់រឿងមកហើយឯងនិពន្ធខ្លួនឯងឬឲ្យជានិពន្ធខ្ញុំនិទានខ្លួនឯងហើយបានចឹងពិតជាល្អណាស់យើងទៅដេកហើយណា
វិនវិនធ្វើអីហ្នឹងកិច្ចការផ្ទះដែលប៉ាបង្រៀនមិនទាន់ធ្វើទេហ៎រួចអស់ហើយចុះហេតុអីក៏ធ្វើដូចជាអារម្មណ៍មិនល្អបើសាមញ្ញខ្ញុំផ្ញើអ៊ីមែលឲ្យម៉ាក់ថ្មនេះហើយម៉ាក់មិនទាន់តបធម្មតាម៉ាក់គាត់បញ្ញាប់តបណាម៉ាក់ប្រហែលជារវល់ម៉ាក់ត្រូវជិះយន្តហោះទៅប្រជុំនៅកន្លែងផ្សេងម៉ាក់ប្រហែលជាកំពុងធ្វើដំណើរទើបតបមិនបាននឹងណាម៉ាក់រវល់យូរទៀតទេខ្ញុំចង់គូររូបផ្ញើឲ្យម៉ាក់ជួយដាក់ពិន្ទុបើម៉ាក់ឃើញរូបដែលវិនវិនគូម៉ាក់ច្បាស់ជាសប្បាយចិត្តហើយឆាប់តបមកវិញអញ្ចឹងពេលនេះកូនឆាប់ចូលគេងហើយភ្ញាក់ពីព្រឹកចាំទទួលចម្លើយពីម៉ាក់ណាល្អណាស់តោះគេងទៅអរគុណលោកប៉ាក្មេងល្អវិនវិនយប់នេះប៉ាមិនចង់និទានរឿងប៉ាចង់និយាយរឿងដែលប៉ាបារម្ភវិញប៉ាបារម្ភរឿងអីនេះជាអញ្ជើញរៀបការរបស់ប៉ាម៉ាក់ក៏មានវាជាគ្នាមែនទេដំបូងជាគូនឹងគ្នាប៉ុន្តែពេលនេះប៉ាដោះអញ្ជើញនេះចេញហើយម៉ាក់ក៏ឈប់ពាក់វាដែរខ្ញុំយល់ហើយព្រោះប៉ានិងម៉ាក់លែងគ្នាហើយទើបដោះចិញ្ចៀនរៀបការចេញយ៉ាងនេះការដោះអញ្ជើញរៀបការចេញមានន័យមួយបែបទៀតថាស្នេហារវាងប៉ានិងម៉ាក់វាចប់ហើយដោយការលេងហ្គេមមែនទេប៉ាបើវិនវិនលេងហ្គេមចប់ហើយតើធ្វើយ៉ាងម៉េចខ្ញុំនឹងលេងហ្គេមថ្មីសង្ស័យប៉ាមិនសូវចេះប្រៀបធៀបពេលប៉ាជាមួយម៉ាក់តាក់ទងគ្នាមិនមែនជាការលេងហ្គេមយើងមិនដែលគិតថាវានឹងមានថ្ងៃចប់ប៉ុន្តែរឿងខ្លាំងមិនចង់ឲ្យវាកើតតែវាកើតវិនវិនអាចមិនទាន់យល់ប៉ាគ្រាន់តែចង់ឲ្យកូនដឹងថាវាចប់ហើយក៏គួរតែដាក់ចុះហើយមើលអនាគតចាប់ផ្ដើមជាថ្មីខ្ញុំដឹងថាប៉ាចង់ប្រាប់ថាតាក់ទងជាមួយបងមែនទេរឿងនេះកូនអាចមិនត្រេកអរតែប៉ាចង់ឲ្យកូនដឹងថាមិនថាយ៉ាងណាកូនជាអ្នកដែលប៉ានិងម៉ាក់ស្រឡាញ់ខ្លាំងបំផុតបងមិនឌីជំនួសម៉ាក់មិនបានទេពិតមែនទេដែលប៉ាតាក់ទងជាមួយបងមិនឌីព្រោះបងមិនឌីក៏ស្រឡាញ់កូនដូចប៉ាដែរមានមនុស្សមកស្រឡាញ់កូនថែមកូនថាល្អទេកូនដឹងអត់ដែលកូនមិនអោយបងមិនឌីស្រឡាញ់គេខូចចិត្តណាស់ណាបងមិនឌីខូចចិត្តប៉ាក៏ខូចចិត្តដែរមែនទេបើវិនវិនចូលចិត្តប៉ាជាមួយបងមិនឌីក៏ចូលចិត្តដែរតើធ្វើយ៉ាងម៉េចតាមពិតមានមនុស្សស្រឡាញ់ខ្ញុំក៏សប្បាយចិត្តខ្ញុំព្រមឲ្យបងមិនឌីស្រឡាញ់ខ្ញុំប៉ានឹងសប្បាយចិត្តមែនទេអរគុណណាស់កូនវិញស្រេចទឹកទេចាំបងទៅទិញចាំអញណាអរគុណបងទៅវិញពួកអូនចាំនៅទីនេះហើយវិនសក់អូនក៏ត្រឹងហើយបងចង់សក់ឲ្យល្អទេបងចេះធ្វើហ៎ម៉ាកាត់បងនៅតូចពេលទៅរៀនបងចង់សក់ខ្លួនឯងម៉ាក់បងមិនធ្វើឲ្យទេគាត់ធ្វើតែក្រោយមកប៉ាម៉ាក់បងស្លាប់តែបងត្រូវធ្វើខ្លួនឯងបងក៏គ្មានម៉ាក់ដែរមិនទៅម៉ាក់បានបង្រៀនឲ្យខ្ញុំចង់សក់តែខ្ញុំចង់មិនស្អាតសំណាងមានប៉ាជួយប៉ាដឹងថាចង់សក់យ៉ាងម៉េចគួរឲ្យចំណានណាស់លោកប៉ាគាត់ស្រឡាញ់វិនតាមពិតណាបងក៏ចង់ធ្វើជាមួយនឹងវិនដូចជាកូនដែរព្រោះអ្វីទេវិនជាក្មេងល្អបងចង់ស្រឡាញ់វិនអេរួចហើយ
តណាស់បងមែនឌីបងប៉ាកែមែន ចាំបងជួយបង្រៀន អរគុណតែបាទបងធ្វើឲ្យរាល់ថ្ងៃកាន់តែល្អ ក្មេងកំចិល មកពីបងចង់ស្អាត ហេតាមពិតស្រឡាញ់ស្អាត អេមកចាំបងជួយមើលឲ្យទៀតណា មកហើយញ៉ាំទឹកសិនទៅ អរគុណលោកប៉ាញ៉ាំទឹករួចទៅជាសេះវិលល្អទេ ល្អអត់តើមើលទៅស្រឡាញ់សេះមួយណាហ៎ ខ្ញុំថាវិនច្បាស់ជាស្រឡាញ់សេះសហើយ ស្រឡាញ់សេះធំលោកប៉ាឡើងទៅបងមែនឌីអង្គុយជិតខ្ញុំអង្គុយកណ្ដាល មកខ្ញុំជួយបីបងមិនឌីបីណា លោកប៉ាមានការអី ឯងជាមួយពុនណែណា មកដល់មាត់ទ្វារហើយ អញ្ចឹងហើយគ្មានបញ្ហាទេចូលមកចាំនិយាយគ្នាណា បាទ ដល់ផ្ទះហើយ វិន ល្អណាស់ម៉ាក់មកវិញហើយ 給推後給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越偏差。事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回混亂狀態，可分析去拆解，怎解釋理性共情之間？